មកមកពីណាអ៊ំមកពីណាដើរចាយអូនហើយអត់មានអីហូបទេមិនចាំទីនៅតំចាក់ទីហូបទៀតដើរចាយផ្ទះនៅណាវិញផ្ទះនៅណាព្រោះឥឡូវលិចទឹកហ្នឹងតែលកោបាយតែតំចាក់ទីនៅយ៉ាងមិនសบายមិនដៃទេសុំទៅនៅនឹងអូនអ៊ំឯងរើចាយដើរចាយដើរចាយអ៊ំឯងចាឲ្យបានអីខ្លះអ៊ំមកអត់បានទេអ៊ំចាំចាំអីសាបាយនេះសំណេះអូនហើយអូនឲ្យហើយហើយអ្ហាចាំឲ្យដឹងពីចាយពីណាទៅណាអូនហើយទៅរើពីងុំមកហើយរើពីកន្លែងមកកន្លែងនេះគឺមានតែកោតចាមិនមានឈ្មោះដែរអូនខ្ញុំហើយដាំប្រាក់ស៊ីវ៉ុនប្រាក់ស៊ីវ៉ុនចាហើយបញ្ជូនម៉ានហើយ66ហើយអូន66ហ៎អូអញ្ចឹងហើយអញ្ចឹងអមឯងនៅម្នាក់ឯងរហូតតាំងពីដាពីណាបណៃមកអូតាំងពីដាមកមានប្តីស្អីទេអូនទេម៉ែអូមានបងអូនមានតែបាយបាក់គ្នាហ្នឹងអាកូនមិនសម្លាប់ចោលហ្នឹងហើយមកសុំស្រុកគេនៅជួយស្រុកឯងណាអញ្ចឹងចាហើយរងឯងនៅមួយអ្នកគេណាខ្ញុំនៅម្នាក់ឯងសុំដីសុំផ្ទះគេនៅសុំដីសុំផ្ទះគេនៅអូនណាចានៅម្នាក់ឯងសុតមកនៅសុំដីផ្ទះគេនៅតាំងគេឲ្យនៅដែរគេឲ្យនៅតាគេអ្នកមានណាទៅទិញដីទុកនៅក្នុងកន្លែងគេទៅនៅឲ្យអូឆ្មាច់ទៅហើយគេសង់ផ្ទះឲ្យនៅអីអ៊ំអត់ទេខ្ញុំសង់ចាក់អីផ្ទះបាក់ទៅអាលុំចកលើឈឺឡើងចិត្ត2ខែដល់ពេលហើយបានអ្នកចិត្តខាងគេជួយឈើប៉ិនប៉ិននេះមកគេជួយធ្វើទៅបាននៅទៅហើយផ្ទះនៅណាទៅផ្ទះនៅក្រោមអូនទៅឆ្ងាយអីអ៊ំនេះឆ្លងថ្នល់ចុះទៅក្រោមទៅហើយចូលទៅជ្រៅអូនជ្រៅជុកសូមគោរពជំរាបសួរសាជាថ្មីម្ដងទៀតបាទនៅឱកាសនេះគឺ lunch time ទេគឺខ្ញុំឆ្លៀតនៅឱកាសនេះដើម្បីធ្វើនៅខ្សែវីដេអូថ្លែងអំណរគុណទៅដល់រវុទ្ធហើយនិងពុតៈពុវត្តហើយនិងពុតៈបាទខ្ញុំបានផ្ញើនៅថវិកាដែលខ្ញុំសន្សំបានខ្លះខ្លះជាមួយភរិយាខ្ញុំព្រមទាំងបងអូនយេនយកទៅឯស្រុកខ្មែរទុកឲ្យរវុទ្ធធ្វើទានតាមសមគួរនៅណាក៏ដោយក៏បើរវុទ្ធមានទឹកចិត្តថាចង់ជួយគាត់នឹងឲ្យជួយទៅចុះបើអស់យើងនឹងស្ញើបន្ថែមទៅទៀតបាទហើយខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់ព្រមទាំងភរិយាបងអូនស្រីមានសេចក្តីបិតិសមមនុស្សរីករាយយ៉ាងក្រៃលែងបាទដោយឃើញនៅសកម្មភាពទាំងអស់នេះហើយបានចែករំលែកនៅអវ័យដែលយើងមាននៅទីនេះទៅដល់ពួកគាត់បានបន្តិចបន្តួចស្រួយស្ដាងទៅតាមលទ្ធភាពដែលខ្ញុំបាទមានបាទបងប្អូនទាំងអស់គ្នាគឺអាចធ្វើ1ដុល្លារ5ដុល្លារ10ដុល្លារ20ដុល្លារទៅតាមធនធានបាទហើយយើងនៅទីនេះថា1ដុល្លារគឺតិចតួចណាស់បាទប៉ុន្តែបងប្អូនគិតមើល5ដុល្លារអីហើយ1ដុល្លារយើងនិយាយពី1ដុល្លារគឺពួកគាត់ដើរសុំទានគេបាទមិនងាយនោណាឲ្យគាត់ដល់ទៅ4000ទេគឺ1ដុល្លារស្មើនឹង4000រៀលបាទហើយបើយើងគិតទៅថាថវិកានោះច្រើនណាស់តែចំពោះយើងដែលអ្នកមានទាំងអស់គ្នាអ្នកដែលមានណាបើចំពោះគាត់គឺថាគាត់លើកមួយរៀលដៃ10គឺថាទូលទៅដល់នេះតែម្ដងបងប្អូនឃើញសកម្មភាពអញ្ចឹងបានខ្ញុំតែងតែនិយាយ25សេន1ដុល្លារក្តីក៏ដាក់ស្រោមសបុតផ្ញើមកខ្ញុំរឿងនេះពិតបាទហើយខ្ញុំបានធ្វើដើម្បីនាំបងប្អូនទាំងអស់គ្នាធ្វើ10ដុល្លារក្តី20ក្តីតាមធនធានបងប្អូនយកទៅចែកគាត់ទៅបាទហ
ហើយគាត់ត្រេកអរណាស់នៅពេលដែលយើងអត់បាទត្រេកអរមែនតែនហើយអ្នកដែលត្រូវឲ្យ5ដុល្លារតាមពួកគាត់ទៅក៏ឲ្យទៅអ្នក10ដុល្លារក៏ឲ្យទៅបាទហើយមើលនៅលោកយាយម្នាក់នេះដែរសុភាពហើយនឹងរាវុធមានដំណើរទៅកន្លែងដតីទៀតក៏បានជួបគាត់រឹសអេតចាយនៅតាមបណ្ដោយខ្នល់នេះបងប្អូនមើលទៅគួរកំសត់ណាស់បាទហើយរឹសអេតចាយមិនបានទេ5000បាទជាងមានន័យថា1ដុល្លារគឺច្រើនណាស់បាទហើយបងប្អូនកុំគិតថាតិច5ដុល្លារ1ដុល្លារ10ដុល្លារ20ដុល្លារកុំគិតថាតិចបាទគឺជួយពួកគាត់បានយ៉ាងច្រើនបងប្អូនមើលទៅសកម្មភាពផ្សេងផ្សេងរបស់បាទគាត់គួរអាណិតមែនហើយខ្ញុំក៏អរគុណទៅដល់បងអូនតាក់និងបងអូនវុតខ្លាំងណាស់បាទហើយជាទីពឹងពាក់ដែលខ្ញុំអាចមានឱកាសបានទទួលនៅការពឹងពាក់ងាយស្រួលហើយនឹងព្រមទាំងផ្ញើវីដេអូឲ្យខ្ញុំធ្វើនៅការ review ទៀតផងបាទហើយអរគុណច្រើនណាស់បងអូនបានប្រឹងប្រែងខិតខំធ្វើកិច្ចការនេះដោយទឹកចិត្តហើយអញ្ចឹងក៏សូមបងប្អូនជួបជាមួយនឹងគាត់ដែងរវុតហើយនឹងពុតៈបានបើកម៉ូតូទៅជួបគាត់នៅតាមផ្លូវបាទតើជីវភាពរបស់គាត់កំសត់ទុរគតដូចម្ដេចខ្លះបាទក៏សូមទស្សនាដូចតទៅបាទបាទខ្ញុំលើកដៃទាំងពីរទៅហើយថាគ្នាឯងវិញបាយឯងប្រហ័មលងមកចោលប៉ុណ្ណឹងអូនអំបិលមកចោលប៉ុណ្ណឹងអំបិលគ្រូមកដល់កន្លែងទីចូលដល់គេហ្នឹងតែមកឯងហូបចុកហងៃគ្រប់គ្រាន់អត់ទេអ៊ំងាយដល់ចាយទាំងបានតែ1គីឡូ2គីឡូហ្នឹងហើយទិញកំកន្លះគីឡូអីហ្នឹងណាអូនទិញកន្លះគីឡូចាគីឡូហូប2ថ្ងៃអញ្ចឹងទៅខ្ញុំអត់បានយកអង្គរមកទៀតអង្គរនៅឡានព្រោះថ្ងៃនេះខ្ញុំជិះម៉ូតូមកអូនអើយបាទហើយខ្ញុំចៃដនជួបម្លាយតាមផ្លូវអីឃើញដើររើចាយចាហើយឥឡូវហ្នឹងអត់ទាន់រើបាននេះមួយទេនៅបាយទៅទេឡើយបាយទៅទេនៅខាងថាទៅរើទីនោះមកអញ្ចឹងចាអូអីសុខកណាត់នៅតកែនោះអមៃដែរបានតលេងសុខលេងកណាត់ទេទៅព្រោះអត់មានម៉ែមានឪមានបងមានប្អូនអីទេក្បាលមួយតែម្នាក់ឯងគត់អូនហើយអញ្ចឹងចាអូអីម្ចាស់ដីគេឲ្យអមៃសង់ផ្ទះនៅពីលើដីគេហ្នឹងចាម្ចាស់ដីផ្ទះគេហ្មងដល់ពេលឲ្យវាបាក់ទៅទីតូបទូចជាមួយនោះដល់វាខ្ចោលខ្ជុំមកវាបាក់ទៅបានអ្នកចិត្តខាងឈើទូចទូចហ្នឹងគេធ្វើឲ្យនៅអញ្ចឹងហើយគេឲ្យនៅរហូតឬក៏យ៉ាងណាគាត់ឲ្យនៅដល់អស់ខ្ញុំអស់ជីវិតខ្ញុំហ្នឹងគាត់និយាយដៃវិញអញ្ចឹងចាអូគាត់គាត់ចិត្តធរដែរអ៊ំណាចាបាទបាទហើយអ៊ំឯងមានឈឺស្កាត់អីហ៎ហងៃអ៊ំឃើញចំងើបជឿចិត្ត2ខែទៅនៅម្ដងទៀតអ៊ំឯងអាយុប្រហែលហើយអ៊ំសុំម្ដងទៀតអាយុ66អូន66ឆ្នាំហើយអ៊ំណោះចាបាទហើយឈឺចេះជំងឺអីក្នុងខ្លួនហ្នឹងឈឺឈឺក្បាលហ្នឹងឈឺក្បាលឈឺក្បាលវាវាខ្វះជាតិស្ករអីហងអ៊ំខ្វះជាតិស្ករណាអូខ្វះជាតិស្ករឲ្យផឹកទឹកអំពៅអញ្ចឹងខ្វះជាតិស្ករឲ្យផឹកទឹកអំពៅតើខ្វះជាតិស្ករគេញ៉ាំទាំងអំពៅទៅអូព្រោះញ៉ាំលឿនតែពេលដែលយើងខ្វះ160តកទេអញ្ចឹងពេលយើងខ្វះអញ្ចឹងយើងហូបទាំងអំពៅឡើងលឿនចាបាទបាទគេឲ្យនៅចិត្តខាងគេឲ្យ2000ហើយយើងតែទៅទិញទាំងអំពៅហូបទៅអញ្ចឹងមកហូបមហាអីគេឆ្លោទៅចាំហុចហុចឲ្យហូបអញ្ចឹងណាបាទចុះបងថ្ងៃក្រោយទៅខ្ញុំមករកអ៊ំឯងខ្ញុំទៅរកនៅណាអ៊ំអ
អូនអូនតោនេះណាផ្លូវនេះអូនអញតែសុខស្រួលគេម្ដងចាស់លក់ឆ្មៅឡៃឡាក់លក់ឆ្មៅនេះមុខនេះស្រួលគេអូលក់យ៉ាងអូនលក់ឆ្មៅលក់ឆ្មៅអូលក់ឆ្មៅឆ្មៅនេះអឺស្រួលគេថាអឺស្គាល់ចាស់អូនប្រាក់ស៊ីវ៉ុនហ្នឹងគេប្រាប់ហើយអាលក់ឆ្មៅនៅមុខនេះចាមានតែលក់ឆ្មៅមុខតែស្ទាំងបាទបាទបាទប្រាក់ស៊ីហ្នឹងខ្ញុំស្គាល់ហើយអូនខ្ញុំស្គាល់ហើយចាអូនខ្ញុំមានកម្មការរបស់សពរបស់ជួនយើងនោះនៅអាមេរិកអូនណាចាបងមៃកូបាទជាពិសេសបងមៃកូជាថវិការបស់គាត់គាត់ផ្ញើតាមរយៈខ្ញុំឲ្យជួយទៅដល់ចាក់ចាក់បាទអញ្ចឹងនេះក៏ជួយអូន10ដុល្លារណាចាបាទជួយអូន10ដុល្លារគាត់បានពេញបាយពីទឹកហូបអូនណាបាទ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 ចង់ជួយបន្តទៀតខ្ញុំនឹងស្វែងរកណាចាហើយតែអំលើអីបាទបាទសួរគេថាតែអំអីផ្លេចផងដែរប្រាក់ស៊ីវ៉ុនចាប្រាក់ស៊ីវ៉ុនមែនហុំស៊ីវ៉ុនទេហុំចាប្រាក់ស៊ីវ៉ុនបាទហ្នឹងហើយចាំបើមានគាត់ជួយទៀតខ្ញុំជួយអំទៀតណាអំណាតែមកលើក្រោយប្រហែលជាខ្ញុំមានកមានអីខ្ញុំជួយអំខ្លះចាបាទចាំអូនចាំជួយចោះអូនណាបាទអរគុណច្រើនបាទបាទបាទជួយចោះបាទអពុវិញទុកម៉ែបងប្អូនបងប្អូនគ្នាបាទគឺថាខ្ញុំឃើញលោកអំបដើររេចាយមកទៅគួរអត់គាត់អពុវិញបាទហើយខ្ញុំមិនដឹងជាជួយអ្វីបានខ្លះទេប៉ុន្តែគាត់ថាថវិកានេះគឺថវិកាបងប្រុសម៉ៃកូដែលគាត់បានផ្ញើមកតាមរយៈខ្ញុំឲ្យជួយទៅដល់ចាស់ចាស់ក្នុងម្នាក់5ដុល្លារក្តី10ដុល្លារក្តីបាទអញ្ចឹងខ្ញុំក៏បានជួយគាត់បាន10ដុល្លារបាទដែលថវិការបស់បងមៃក្រូបើមិនជាមានអង្គមីងពុកម៉ែបងប្អូនដែលចង់ជួយគាត់បន្តទៀតអាចតំណាក់តំណងតាមរយៈខ្ញុំក៏បានបងតាក៏បានឬក៏បងមៃក្រូក៏បានខ្ញុំនឹងធ្វើដំណើរមកជាលើកទី2ទៀតដើម្បីនាំយកថវិការទាំងអស់នោះយកមកជួយដល់អ៊ំស្រីម្ដងទៀតហើយឃើញថាគាត់មានវ័យចំណាស់អពុមីងបាទមើលទៅគួរអ្នកគាត់មែនតើហើយណាមួយគាត់នោះនៅម្នាក់ឯងផងបាទហើយប្រកបរបរជាអ្នកដើររេចាយដើម្បីចិញ្ចឹមជីវិតទៅបាទហើយគាត់បានរៀបរាប់អំបញ្ញវិញនេះគឺថាគួរឲ្យអាណិតមែនតើបាទបាទអញ្ចឹងខ្ញុំក៏សូមអរគុណទៅម្ចាស់ថវិកាគឺបងប្រុសមុខសំអល់ហើយថាបងម៉ៃកូនិងបងអលីណាមុំបាទដែលគាត់មានចិត្តសប្បុរសដែលគាត់ជួយទៅដល់អ្នកអត់អ្នកសោះអ្នកសោយតាមរយៈខ្ញុំបាទបាទខ្ញុំសូមមកបួងសួងទៅដល់ពុទ្ធស័ក្តិសិទ្ធិបាទនិងទេវតាឆ្នាំថ្មីសូមមេត្តាបីបាច់និងថែរក្សាឃុំក្រងនិងប្រទានពរប្រទានជ័យសិរីសួស្តីសុភមង្គលជូនទៅដល់បងប្រុសនិងក្រុមគ្រួសារនិងបងស្រីបាទហើយជាពិសេសនោះជួបនៅពុទ្ធពរ9ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ក្លៀកក្លៀនឡើយបាទហើយចុងក្រោយនេះខ្ញុំបាទពុវុទ្ធគឺខ្ញុំដំណើរទៅនេះគឺខ្ញុំដំណើរទៅផ្ទះលោកយាយងោបាទដើម្បីយកជាប្រាក់ខែដែលសពរបស់ជនខ្មែរយើងនោះនៅសហរដ្ឋអាមេរិកដែលជួយចិញ្ចឹមគាត់រយៈពេល6ខែអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដល់ខែដែលត្រូវទៅផ្ទះលោកយាយបន្តទៀតហើយអញ្ចឹងខ្ញុំត្រូវធ្វើដំណើរទៅបន្តទៀតបាទអញ្ចឹងចាំក្រោយខ្ញុំមកពុវុទ្ធខ្ញុំសូមអរគុណនិងសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណហើយខ្ញុំបាទក៏ម្ដងទៀតក៏សូមថ្លែងអំណរគុណទៅដល់បងប្អូនវុទ្ធនិងបងប្អូនតាក់ក្រៃលែងបាទជួយបំពេញកិច្ចការនេះហើយខ្ញុំនៅខាងនេះមិនធ្វើមិនកើតទេបាទព្រោះខ្ញុំមិននៅស្រុកខ្មែរ
ហើយតាមរយៈនេះខ្ញុំប្រឹងខាងនេះគាត់ក៏ជួយនៅកិច្ចការសម្រួលនៅកិច្ចការអ្វីដែលខ្ញុំចង់ចែករំលែកទៅដល់ពួកគាត់ព្រមទាំងបងប្អូនសប្បុរសជនទាំងអស់គ្នាផងដែរបាទអរគុណច្រើននេះក្នុងការរួមគ្នាហើយខ្ញុំមិនមែនជានរណាទេគឺខ្ញុំជាអ្នកធ្វើទានដូចជាបងប្អូនអញ្ចឹងបាទដោយសារខ្ញុំអាចស្គាល់ពួកគាត់ជាសំណាងរបស់ខ្ញុំហើយពឹងពាក់ពួកគាត់ស្រួលមែនតើយើងអាចឆាតជា Facebook ទៅអាច call ទូរស័ព្ទអីបើបងប្អូនមានការណាជួបគាត់ផ្ទាល់គឺដំណឹងរឿងរ៉ាវអីយើងបានដឹងយ៉ាងលម្អិតបាទនេះយើងធ្វើអ្វីបើដំណឹងវាគ្រាន់តែព្រៀងទេចិត្តក៏អត់ក្លាហានដែរបាទកាលណាដំណឹងច្បាស់យ៉ាងនេះគឺចិត្តយើងមានភាពក្លាហាននិងមានភាពស្និទ្ធស្នាលចំពោះពួកគាត់ផងដែរបាទបើបងប្អូនយល់ចូលចិត្តក៏សូមជួយចុច Subscribe ម្នាក់មួយ USKK Share Channel ផងបាទហើយនឹងកុំភ្លេចចុចសញ្ញាដណ្ដឹងផងទទួលបាននៅខ្សែវីដេអូនិងព័ត៌មានថ្មីៗដែលខ្ញុំអាប់ឡូតចូលទៅក្នុង YouTube Channel ព្រមទាំងពុតពុវត្តផងបាទឥឡូវនេះគឺភ្លៀងផងហើយខ្ញុំបាទអស់ម៉ោងហើយក៏សូមគ្រប់លាបាទវិលត្រឡប់ជួបបងប្អូនសាជាថ្មីម្ដងទៀតបាទ